24 កក្កដាខ្មែររងការបាញ់ប្រហារពីថៃតែធ្វើឲ្យវរៈកងទ័ពកម្ពុជាជាច្រើនបានបូជាសាច់ស្រស់ឈាមស្រស់និងពលីជីវិតនៅក្នុងសង្គ្រាមការពារទឹកដីនៅសង្គ្រាមដែលថៃបានបង្កនោះធ្វើឲ្យខូចខាតនៅផ្ទះសម្បែងប្រជាពលរដ្ឋកម្ពុជាជាច្រើនហើយថៃបានបាញ់បំផ្លាញប្រាសាទព្រះវិហារដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកដោយគ្មានញញើតឡើយខ្ញុំជូរីល្អហួរតំណាងឲ្យប្រជាជនកម្ពុជាទាំងអស់សូមស្នើឲ្យភាគីថៃប្រគល់វីរៈកងទ័ពកម្ពុជាទាំង18រូបដើម្បីឲ្យពួកគាត់អាចមកជួបជុំគ្រួសារយ៉ាងសុខសុវត្ថិភាពស្របតាមច្បាប់មនុស្សធម៌អន្តរជាតិឲ្យបានឆាប់រហ័សបំផុតហើយដែលបានរំលោភបំពានកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃតាមរយៈការបាញ់ប្រហារមកលើប្រជាពលរដ្ឋស៊ីវិលស្លូតត្រង់កម្ពុជាបណ្ដាលឲ្យរងរបួសនិងស្លាប់សង្គ្រាមមិនមែនជាដំណោះស្រាយនោះទេការចរចានិងសន្តិភាពទៅជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់ប្រទេសទាំងពីរកម្ពុជាមិនត្រូវការសង្គ្រាមកម្ពុជាត្រូវការសន្តិភាព